សមត្ថកិច្ចចាប់ខ្លួនជនជាតិចិនម្នាក់ដែលជិះឡានបំពុលប្រាក់សមត្ថកិច្ចរកឃើញគ្រឿងញៀនជិត5គីឡូសមត្ថកិច្ចអធិការដ្ឋាននគរបាលខណ្ឌចំការមននិងសមត្ថកិច្ចនៃស្នងការដ្ឋានរាជធានីភ្នំពេញបានដាក់កោដៅបន្ទឹងច្បាប់ចរាចរណ៍ផ្លូវគោកក្នុងមូលដ្ឋានរបស់ខ្លួនស្រាប់តែមានបុរសជនជាតិចិនម្នាក់បានបើកឡានបំបុកប្រាស់សមត្ថកិច្ចក្រោយមកពេលសមត្ថកិច្ចចាប់ខ្លួនបានរកឃើញគ្រឿងញៀន75គីឡូក្រាមបទល្មើសនេះគឺបានកើតឡើងនៅវេលាម៉ោង12:30នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី23ខែកញ្ញាឆ្នាំ2020នៅចំណុចជិតស្ពានហុងក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនលោកយុនសានអធិការនគរបាលខណ្ឌចំការមនបានថ្លែងថាសមត្ថកិច្ចបានរកឃើញរថយន្តម៉ាកលុចស៊ី GS300 ពណ៌ខ្មៅដែលពាក់ផ្លាកលេខភ្នំពេញ PW7669 បើកបោទៅដោយជនជាតិចិនប្រុសស្រី2នាក់រួមជាមួយនឹងក្មេងប្រុសស្រីតូចៗ2នាក់ទៀតធ្វើដំណើរពីលេចតកើចូលគល់ដៅក្នុងល្បឿនលឿនមិនបានឈប់ឲ្យសមត្ថកិច្ចត្រួតពិនិត្យនោះទេលោកបន្តថារថយន្តនោះបានបន្ថែមល្បឿនបើកិច្ចចេញពីគោដៅទៅបំបុកបារះសមត្ថកិច្ចបោះចូលទៅក្នុងកោះពេជ្រក៏ត្រូវបានសមត្ថកិច្ចជិះម៉ូតូដេញតាមក្រោយខណៈមកជិតខុនដូមួយកន្លែងបានឈប់រថយន្តរួចបានបោះថង់ខ្មៅដែលដាក់គ្រឿងញៀនចោលនៅជិតរថយន្តរួចរត់គេចខ្លួនបាត់ស្រមោលបន្សល់ទុកនៅកូនក្មេងប្រុសស្រី2នាក់នៅក្នុងរថយន្តក្រោយមកទៀតសមត្ថកិច្ចបានឆែកក្នុងថង់ខ្មៅរកឃើញសុទ្ធតែគ្រឿងញៀនទម្ងន់75គីឡូក្រាមសមត្ថកិច្ចបានបន្តទៅឆែកដល់ក្នុងបន្ទប់ប៉ុន្តែពេលមិនទាន់ដល់ក្នុងបន្ទប់ផងស្រាប់តែឃើញបុរសជនជាតិចិនដើរចេញមកខាងក្រៅសថាគារមានយូវ៉ាលីខ្មៅចេញមកខាងក្រៅបានបន្តិចស្រាប់តែជនជាតិចិនរូបនោះបានរត់សម្រុកសម្ដៅឡើងរថយន្តក៏ត្រូវសមត្ថកិច្ចក្រុមមួយបានហើយឆែកឃើញគ្រឿងញៀនប្រភេទហេរ៉ូអ៊ីនចំនួន15ដុំថែមទៀតបច្ចុប្បន្នបុរសជនជាតិចិនរួមទាំងវត្ថុតាងគ្រឿងញៀនជាច្រើនគីឡូក្រាមត្រូវសមត្ថកិច្ចមន្ទីរប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងខកខានសួរនាំតាមនីតិវិធីពីខ្ញុំបាទទេពុន TNM OS Revolt Cambodia ជាផលិតផល OI